ពលរដ្ឋដែលមានដីចម្ការនៅជាប់ព្រំដែនកម្ពុជាវៀតណាមក្នុងឃុំត្រពាំង ថ្លុងចោតប្រកាន់អាជ្ញាធរវៀតណាមថាបានបាញ់រះលើពួកគេជាច្រើនគ្រាប់ប្រឆាំងនឹងការកាប់រៀនព្រៃក្នុងទឹកដីរបស់ខ្មែរដោយវៀតណាមចាត់ទុកថាជាអធិបតេយ្យរបស់ខ្លួននិងជាតំបន់សដែលត្រូវហាមឃាត់អ្នកស្រីលុចញែកពលរដ្ឋម្នាក់ក្នុងចំណោមអ្នករងគ្រោះពីការបាញ់រះដោយអាជ្ញាធរវៀតណាមប្រហែល30គ្រួសារផ្សេងទៀតមានប្រសាសន៍នៅថ្ងៃទី29ខែវិច្ឆិកាថាទាហានការពារព្រំដែនរបស់វៀតណាមជាច្រើនអ្នកបានបាញ់រះជាច្រើនគ្រាប់ជាការគំរាមពលរដ្ឋខ្មែរមិនឲ្យកាប់ឆ្ការព្រៃនិងពង្រីកដីកសិកម្មបន្ថែមទៀតក្នុងអធិបតេយ្យរបស់កម្ពុជាអ្នកស្រីបន្តថាការបាញ់រះមកលើពលរដ្ឋខ្មែរក្នុងរយៈពេល2ថ្ងៃជាប់គ្នាដោយប្រើកាំភ្លើងប្រភេទអាកានេះធ្វើឡើងបន្ទាប់ពីតំបន់មានចំនួននោះត្រូវបានគណៈកម្មការចម្រុះនៃប្រទេសទាំងពីរស្នើសុំឲ្យពលរដ្ឋខ្មែរផ្អាកដាំដុះនិងកាប់រៀនព្រៃបណ្ដោះអាសន្នដើម្បីស្វែងរកទីតាំងកំណត់បោះបង្គោលព្រំដែនមុននឹងត្រូវអនុញ្ញាតឲ្យធ្វើកសិកម្មបន្តបើតាមអ្នកស្រីលុចញែកការពង្រីកដីកសិកម្មបន្ថែមទៀតនៅពេលនេះគឺនៅឆ្ងាយពីបង្គោលលេខ114ដែលបានបោះរួចប្រហែលពី5ទៅ600ម៉ែត្រដែលស្ថិតនៅក្នុងទឹកដីកម្ពុជានៅឡើយបាញ់នឹងច្រើនណាស់ច្រើនគ្រាប់ដែរមកខាងជើងក៏បាញ់ខាងត្បូងក៏បាញ់ហើយខ្មែរយើងរត់ចេញអស់រត់ប្រប៉ាត់ប្រភេងចេញពីព្រៃនោះមកវិញអស់ចំណែកពលរដ្ឋដែលអះអាងថាជាជនរងគ្រោះដោយទាហានការពារព្រំដែនរបស់វៀតណាមបាញ់គំរាមដែរនោះបញ្ជាក់ថាទាំងទាហានវិរៈការពារព្រំដែនកម្ពុជានិងវៀតណាមចាត់ទុកផ្ទៃដីដែលមានចម្ងាយពី5ទៅ600ម៉ែត្រចូលខាងភីគីកម្ពុជាពីបង្គោលព្រំដែនលេខ114នោះថាគឺជាតំបន់សដែលត្រូវហាមឃាត់តាំងពីមុនមកមិនដែលលើថាតំបន់សផងអត់ដែលមានបាទអត់ដែលលើថាមានតំបន់សទេគាត់ថាដីនឹងខានធ្វើ4-10ឆ្នាំអញ្ចឹងទៅដោយសារវៀតណាមមានការតឹងតែងអញ្ចឹងមិនអោយធ្វើអញ្ចឹងទៅខានធ្វើអញ្ចឹងវាដុះឈើឡើងយើងប្រព័ន្ធកដៃប្រកជើងអញ្ចឹងទៅបាទដល់អញ្ចឹងទៅគេសន្និដ្ឋានថាជាតំបន់សបាទខ្ញុំក៏មិនយល់ដែរតំបន់សនេះក៏ប៉ុន្តែលោកវ៉ាកំហុងប្រធានគណៈកម្មាធិការកិច្ចការព្រំដែនគូខាងភីគីកម្ពុជាបញ្យល់ថាកាលណាតំបន់ដែលត្រូវបានកំណត់ចែកខណ្ឌសីមាតាមរយៈការបោះបង្គោលព្រំដែនរួចហើយនោះគឺមិនត្រូវបានកំណត់ថាជាតំបន់សទៀតនោះឡើយក្នុងន័យនេះលោកថាពលរដ្ឋនៃប្រទេសទាំងពីរគឺអាចមានសិទ្ធិធ្វើអាជីវកម្មនិងការប្រកបមុខរបរនៅលើដីរបស់ខ្លួនដោយសេរីនិងពុំមានការរឹតបន្តឹងផ្លូវច្បាប់ណាមួយនោះទេទៅលើទីតាំងដីដែលបានកាន់កាប់ពិតប្រាកដទោះជាយើងមិនទាន់ខណ្ឌព្រំសីមានៅកន្លែងនោះចិត្តបកគោលនោះក៏ឡើយប៉ុន្តែបើសិនជាប្រជាជនយើងធ្វើចំការនៅក្នុងតាំងពីមុនមកខាងមកខាងទៀតអត់មានសិទ្ធិទៅបាញ់ទៅខុសខាងយើងទេអានេះបើទោះជាមានការអះអាងបែបនេះរបស់មន្ត្រីជំនាញក្តីគេសង្កេតឃើញថានៅតាមខ្សែបន្ទាត់ព្រំដែនដែលត្រូវបានភីគីទាំងពីរបោះបង្គោលរួចនិងប្រកាសជាផ្លូវការហើយយ៉ាងណាក៏ដោយតែចំណុចភូមិសាស្ត្រទាំងនោះតែងត្រូវបានរឹតបន្តឹងដោយទាហានការពារព្រំដែនខាងភីគីកម្ពុជាជាខាងអាជ្ញាធរវៀតណាមវិទ្យុអេស៊ីសេរីពុំអាចស្នើសុំការបំភ្លឺបានទេលើបញ្ហានេះពីប្រធានវិរៈការពារព្រំដែនប្រចាំច្រកត្រពាំង plong គឺលោកផេងធីនៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2012ក៏ប៉ុន្តែមេឃុំត្រពាំង plong គឺលោកខែមយាបឲ្យដឹងថាលោកនឹងចុះសិក្សាបន្ថែមលើទីតាំងដែលមានចំនួននោះមេឃុំមកពីគណៈបកប្រជាជនកម្ពុជារូបនេះបន្តថាពលរដ្ឋម្ចាស់ដីគួរត្រូវបានលើកទឹកចិត្តក្នុងការពង្រីកលើដីកសិកម្មរបស់ខ្លួនព្រោះភូមិសាស្ត្រនោះត្រូវបានកំណត់ខណ្ឌសីមារួចដែលធ្វើឡើងដោយគណៈកម្មាធិការនៃប្រទេសទាំងពីរពលរដ្ឋឥឡូវវាគាត់ឃើញបោះបង្គោលឡើងដល់ហើយអត់ឆ្ងាយពីកន្លែងគាត់ទៅឃើញកន្លែងចាស់គាត់ទៅតាមមើលទៅពុំមានរបាយការណ៍ណាមួយបានបង្ហាញថាការបាញ់គំរាមផ្ទួលគ្នារយៈពេល2ថ្ងៃចាប់ពីថ្ងៃទី28ដល់ថ្ងៃទី29ខែវិច្ឆិកាដោយយោធាវៀតណាមមកលើពលរដ្ឋកម្ពុជាប្រឆាំងនឹងការពង្រីកដីកសិកម្មបន្ថែមទៀតលើដីខ្មែរនេះថាមានស្លាប់និងរងរបួសនោះទេខ្ញុំម៉មនីរតវិទ្យុអាស៊ីសេរីខេត្តកំពង់ចាម